ជំន립សួរលោកវិចារណិតចាជំន립សួរចាសអ្វីទៅគេហៅថាគ្រូនៅក្នុងតម្រងណោមនោះចាជំងឺគ្រូនៅក្នុងតម្រងណោមហ្នឹងគឺជាគ្រូដែលមាននៅក្នុងតម្រងណោមយើងទាំងពីរគ្រូមានច្រើនប្រភេទហើយផ្សេងៗស្ទឹងថាគ្មានគ្រូណាដែលបង្កដោយសាធិទៅមកទេ ចាំអញ្ចឹងបានន័យថាគ្រោះនឹងគឺមានយ៉ាងតិចបំផុតត្រូវមានសារធាតុ2ឬ3 4នៅក្នុងនោះដើម្បីប្រតិកម្មគ្រោះនោះគឺរឹងដោយជើងដុំគ្រោះនឹងដោយក្រុមគ្រោះខាងក្រៅយើងអញ្ចឹងគឺរឹងអញ្ចឹងតែម្ដងហើយគ្រោះដែលជួបប្រតិះញឹកញាប់ជាងគេគឺគ្រោះដែលមានសារធាតុផ្សំនឹងជាកាល់ស្យូមហើយមិនមែនកាល់ស្យូមតែមកមុខទេគឺមានកាល់ស្យូមជាមួយអុកសាឡាតឬកាល់ស្យូមជាមួយផូស្វ័រឬមួយក៏មានផូស្វ័រជាមួយអាម៉ុនីយ៉ាឬមួយទៀត ជាច្រើនតទៅទៀតទៅចាតែមូលហេតុអីបានមកអោយមានគ្រោះបញ្ហាគឺយើងបែងចែកចេញជា2ផ្នែកក្នុងទឹកណោមរបស់យើងដើម្បីបង្កបានជាគ្រោះនៅតម្រងនោមបានតទៅតែមានសារធាតុមួយចំនួនដែលមានរលីងក្នុងទឹកណោមចាចាអញ្ចឹងយើងអាចឧទាហរណ៍បានស្រួលបំផុតថាឧបមាថាយើងមានទឹកមកកែវតូចយើងប្រើរប្រាស់ស្ករមួយដុំ កាលយិនទឹកក្នុងកម្រិតច្រើនស្កលម្ដុំនេះយល់លាយអស់លែងទៅមកក្នុងទឹកណែនជឹងបានន័យថាយើងចាក់ចោលទៅគឺអត់មានឃើញកំណត់ស្កលទេប៉ុន្តែបើសិនជាទឹកនឹងមានកម្រិតតិចហើយស្កលនឹងម្ដុំមានកម្រិតប៉ុណ្្នឹងវិញយើងសង្កេតឃើញយើង ដាក់ចូលទៅឃើញកកកស្គរនៅក្នុងបាតកៅនឹងដូចគ្នាជាមួយបញ្ហាគ្រោះដំណងនោមពីពួកអីបើសិនជាយើងក្នុងកម្រិតទឹកនោមយើងមានតិចអ្នកខ្លះមួយថ្ងៃនោមបានកលាស់ទៅមលលីត្របរិភោគទឹកតិចអញ្ចឹងការទឹកនោមរបស់យើងក៏តិចអញ្ចឹងសារធាតុកងសុងខាស្យងមកចំនួនដូចជាកាល់ស្យូមដូចជាអុកសាឡាឬមួយក៏សារធាតុមកចំនួនផ្សេងៗដែលបង្កឲ្យមានជាគ្រោះហ្នឹងដែលមលទឹកនោមហ្នឹងក្នុងក្នុងទឹកហ្នឹងវាច្រើនការបង្កឲ្យទៅជា គ្រូនៅក្នុងតំបន់នោមក៏មានភាកច្រើនដែរកាលណាកំハមានកម្រិតខ្ពស់វិជាបកតាបង្កឲ្យមានទៅជាគ្រូក្នុងតំបន់នោមអញ្ចឹងបានឯសរុបសេចក្តីមកវិញកតាដែលធ្វើឲ្យមានគ្រូនៅក្នុងតំបន់នោមគឺមានកតា2ចម្បងទី1គឺកតាពពាន់ទៅនឹងកម្រិតទឹកដែលយើងម្បងពិភពហ្នឹងបញ្ហាមួយទៀតគឺបញ្ហាតកតងនៅនឹងបុគ្គលហ្នឹងមានបញ្ហាផ្ទាល់តែម្ដងឧបមាថាដូចជាអាសាមានរលាក ឬជំនឿនៅក្នុងផ្លោកណោមតម្រងណោមអីចឹងជឹកញាប់ហើយនឹងបកគលវិចំនួនគឺមានគេហៅថាធម្មជាតិកើតមកគឺតម្រងដែលមិនធម្មតានៅក្នុងផ្លូវតម្រងណោមរបស់យើងយើងមិនបាននិយាយបានទេអាហ្នឹងក៏ជាកត្តាបង្កឲ្យមានគ្រោះតម្រងណោមផងដែរថាយើងអាចដឹងបានទេយើងអាចដឹងបានគ្រោះនៅក្នុងតម្រងណោមដែលយើងជួបប្រទេសគឺមានរឿងពីរកត្តាទី1គេហៅថាយើងអាចដឹងបានដោយចៃដន ឧបមាថាបុគ្គលនឹងមានបញ្ហាផ្សេងដែលពាក់ព័ន្ធនៅចិត្តតម្រងណោមនឹងទេអញ្ចឹងបុគ្គលនឹងជួបនឹងគ្រូប៉ែទៅគ្រូប៉ែធ្វើជាអេកូទៅធ្វើវិទ្យុតាមពុះនឹងស្អាប់គេគេឃើញគ្រូក្នុងតម្រងណោមតែម្ដងហ្នឹងចាសជាចៃដอนហ្នឹងជារឿងចៃដอนទី2អ្នកជំងឺគឺមានជារោគសញ្ញាបានន័យថាយើងមានគ្រូនៅក្នុងតម្រងណោមហើយគ្រូនឹងវាបានចេញនៅពេលណាមួយនឹងវាចេញពីក្នុងតម្រងណោមដោយសារកតាជិះច្រើនឧបមាថាយើងដើរធ្វើដំណើរឆ្ងាយយើងបរិភោគទឹក មិនគ្រប់គ្រាន់តាមធ្វើការធ្វើដំណើរជីឡានេះយើងអុកយ៉ាងចឹងជួនកាលវាអាចគ្រោះនឹងវាអាចចេញមកដល់ចេញមកដល់ក្នុងអាផ្លូវបងបងហូនណោមហ្នឹងចេញទៅជីសញ្ញាមួយអ្នកជំងឺចុកចាប់មិនអាចត្រាំបានហ្នឹងគេឈឺចុកចាប់នឹងម្ដងតាតែទៅដែលយើងអាចការឈឺចុកចាប់ដែលបង្កដោយគ្រោះនៅក្នុងតំបងណោមយើងហៅថាកូលិកនីហ្វ្រិតិកហ្នឹងគឺជាការឈឺចុកចាប់ នៅតាមបណ្ដោយជាពិសេសគឺភ ieck ច្រានច្រើនតៃមួយចំហៀងពីព្រោះវាមានបញ្ហាមួយចំហៀងហើយឈឺចុកចាប់នឹងគឺនៅតំបន់ចកេះយើងនេះហ្នឹងហើយខាងឆ្វេងខាងឆ្វេងឬខាងស្ដាំទៅតាមមូលហេតុតើគ្រូនឹងមានបញ្ហាទៅស្ទះនៅខាងស្ដាំឬខាងឆ្វេងចាចាហើយនៅផ្នែកខាងពោះផ្នែកនំចកេះខាងពោះហ្នឹងឲ្យចាក់ប្រដងមកផ្ដាប់ភេទហើយឈឺសម្យ៉ងចុះមកក្រោមជោះមកក្រោមតែម្ដង ហើយការជិះជុកចាប់ហ្នឹងមានលក្ខណៈជិះការជិះជុកចាប់ឧប្បាក់ទ្រាំជិះជុកចាប់ខ្លាំងហើយជិះរាល់ថ្ងៃឬក៏ម្ដងម្កាលការជិះជុកចាប់ហ្នឹងគឺឈឺនៅពេលណាដែលមានការគេហៅថាគ្រោះដែលនៅក្នុងតម្រងនោមតែម្ដងពីរច្រើនមិនមកមានការជិះជុកចាប់ទេប៉ុន្តែមានការជិះជុកចាប់នៅពេលដែលគ្រោះហ្នឹងចេញពីក្នុងតម្រងនោមចូលមកតាមបងហូរនោម ជាព <laughs> uh, yes. ីពួកនៅក្នុងបង្ហូននោះតូចដល់ពេលយើងគ្រោះនឹងចេញមកវាស្ទះវានឹងស្ទះដែលមកកោឲ្យមានការជឹកជក់ថាន័យថានៅពេលដែលបត់ជើងតូចនឹងឯងគឺតែអ្នកជំងឺគាត់ឈឺខ្លាំងមែនតើឬក៏យ៉ាងម៉េចมันมันពាក់ពន្ធរឿងការបត់ជើងឬมันបត់ជើងទេគឺពាក់ពន្ធតែរឿងនៅពេលដែលគ្រោះនឹងចេញពីតម្រងនោមចូលមកក្នុងបង្ហូននោមពេលយើងធ្វើស្ទះ បបិស្ទះទៅធ្វើឲ្យមានការឈឺចុកចាប់ខ្លាំងហើយការឈឺចុកចាប់ហ្នឹងវាអាចមានផ្សំទាំងជាងកាយើងឃើញមើលទៅយើងបាត់ជើងតូចទៅមានទាំងទឹកនោមលੀឈាមបើសិនជាវាតូចវាអាចចេញមកជាមួយដែរធម្មតាគ្រោះនៅក្នុងតម្រងនោមប្រមាណ70%អាចចេញបានពេលដែលយើងបាត់ជើងតូចហ្នឹងហើយភិកចរអ្នកជំងឺខ្លះអាចដឹងហើយមានអារម្មណ៍ថាហាក់ព្រៀបដូចជាមានអវ័យមួយជាសាធិធខាងក្រៅមួយធ្វើឲ្យឈឺ ហើយយើងបတ်ជើងតូចយើងប្រឹងមកយើងចេញមកតែម្ដងនឹងយើងមាននៅពេលណាដែលតូចប៉ុន្តែគ្រោះគាត់វាមានទៅហុំធុំដែលយើងមិនអាចបတ်ជើងមកមកជាមួយបានដូចនេះវាមានបញ្ហាច្រើនដែរគ្រោះនឹងម្ចាស់គ្នាខ្ញុំសូមត្រឡប់មកផ្សួរបន្តិចពីបញ្ហាថាគ្រោះនៅក្នុងតម្រងនោមបើមិនជិះនៅក្នុងតម្រងនោមតែម្ដងយើងអត់អាចអត់មានផ្ដាល់ការឈឺចាប់ រោគថានេះទេធម្មតាភិកច្រើនមិនមានជារោគសញ្ញាអ្វីមែនប៉ុន្តែបើសិនជាគ្រោះនឹងប្រភេទគ្រោះមួយចំនួនដូចជាគ្រោះ calorie form មានធំក៏វាអាចបង្កមានបញ្ហាដែរចាចាហើយកាលណាយើងបកកជាបញ្ហានៅក្នុងតម្រងនោមហើយភិកច្រើនគឺក្នុងកម្រិតមួយធ្ងន់ធ្ងរតែម្ដងកាត់ពេខ្លះយើងអាចរហូតដល់កាត់តម្រងនោមមួយចាល់តែម្ដងហ្នឹងវាជាដំណាក់កាលមួយដែលចំក្រៅចំប្អូ អ្នកនឹងខ្ញុំមានសំណួរមួយដូចជាឆោតដែរអំពីមេលោកប្រគពដែរមានប្រសាសន៍ថាគេព្រៀបប្រដូចទៅនឹងទឹកនោមទៅនឹងទឹកស្ករនៅក្នុងកាយមួយកំហាប់ជੁੱបស្ករគឺវាអាស្រ័យទៅនឹងបរិមាណទឹកដូច្នេះបើយើងបរិភោគទឹកច្រើនយើងទៅបត់ជើងក៏ញយនោះទឹកនោមរបស់យើងក៏មិនសូវមានកំហាប់ដែរមិនថាអញ្ចឹងឬទៅវិជ្ជាមណ្ឌលចាអានឹងគឺពិតជាត្រឹមត្រូវជនដែលមានបញ្ហាក្រូដូចម្ដងនោមគឺត្រូវការផឹកទឹកឲ្យបានច្រើនចាចេះថាចុះបើមិនថាទឹកនឹងកកវិញថាតើវាអាចទៅជា ចូលរួមចំណាយឲ្យមានកកកនៅក្នុងដំណរងនោមដែរនេះបញ្ហានេះវាជាបញ្ហាមួយដែលយើងកើតមាននៅប្រទេសកម្ពុជាយើងពូធម្មតាយើងប្រើពាក្យថាទឹកសម្រាប់យើងបរិភោគគឺទឹកហ្នឹងឲ្យទឹកពូតាប្រឡងគឺទឹកដែលយើងស្អាតយើងអាចបរិភោគបានសម្រាប់ខ្ញុំចង់និយាយបែបនេះប៉ុន្តែក៏មានទឹកមួយចំនួនដែលមានសារធាតុគេហៅថាសារធាតុអ៊ីយ៉ុងមួយចំនួនច្រើនទឹកហ្នឹងផងដែរឧបមាទៅដូចជានៅក្នុងទឹកសិតមួយចំនួនមានជាតកាល់ស្យូមច្រើនគឺបានន័យថា គេប្រើប្រាស់ទឹកនេះសម្រាប់បកគលមួយចំនួនដែលខ្វះកាល់ស្យូមប៉ុន្តែក្នុងនេះក៏សម្រាប់បកគលដែលមានបញ្ហារឿងកាល់ស្យូមក៏យើងអាចត្រូវប្រើប្រាស់ដែរចង់និយាយថាប្រៀបធៀបដូចស្រុកខ្មែរយើងដែលមានបញ្ហាប្រើប្រាស់ទឹកដងនេះចាទឹកដងហ្នឹងហ្នឹងតែវាមានសារធាតុរឹងមួយចំនួនច្រើនក្នុងនោះវាមានកាល់កែកាល់ស្យូមក្នុងច្រើន ដ like ូចន so េះកម្រិតកាលណាយើងប្រើប្រាស់ទឹកដែលមានជាតិនឹងច្រើនកាហកព្រៀបនេះដូចជាយើងបកឲ្យសារធាតុនឹងមានបញ្ហាច្រើនដែរហើយក៏ជាប្រភពដែលធ្វើឲ្យមានគ្រោះនឹងដំណុំនោះនេះតែម្ដងចា៎នៅពេលដែលមានគ្រោះនឹងហើយតែយើងវាអាចតបង្កទៅជាផលវិបាកអ្វីខ្លះទៅទៀតផលវិបាកទី1គឺដូចយើងជម្រាបពីមុនដំងអញ្ចឹងគឺបើសិនជាមានការគ្រោះនឹងចេញមកខាងក្រៅតម្ងនាំចូលមកក្នុងតាមបំពួននាំ វាម we yeah. ាន yeah. ការម yeah. ានក -like ារចាប់ឈឺចាប់ចាទី1ដែលធ្វើអ្នកជំងឺទ្រាំមិនបានជំងឺគឺទ្រាំមិនបានតែដល់ឈឺខ្លាំងតែម្ដងដំណាក់កាលទី1ហើយការនៅពេលណាដែលគ្រោះនឹងស្ទះបងហួរយោនោមយើងហ្នឹងមានស្ទះ class ស្ទះមិនដោយថាស្ទះដែរតែយើងអាចមានទឹកនោម ជាញោមបានខ្លះតម្រងនោមដែលមានបញ្ហាគឺចាប់ដើមអាផ្លូវតម្រងខ្លួនឡើងធំរិចប៉ោងឲ្យចឹងទៅដោយសារទឹកនោមនៅក្នុងចាល់នៅក្នុងនឹងច្រើនកាលណាទឹកនោមចាល់នៅក្នុងនឹងកម្រិតច្រានទៅច្រានទៅយើងមិនបានធ្វើការព្យាបាលតាន់ពេលវេលាវាធ្វើឲ្យតម្រងនោមផ្នែកដែលមានបញ្ហាវាទៅជាខ្សោយ ហើយបាទសិនយើងធ្វើការព្យាបាលម្ដងពេលវេលាយើងអាចព្រោះថ្នាក់ខូចតម្ដងនោមមួយចម្ងៀងដូច្នេះតើអ្នកខូចតម្ដងនោមមួយចម្ងៀងត្រូវតែវាកាត់ចោលតែម្ដងអរគុណច្រើនដូច្នេះញៀនខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជមានិតដែលបានអញ្ជើញមកដល់ស្ទិដ្ឋយោរបស់ Visu ERCP តតែម្ដងសូមបញ្ជាក់ថាលោកវិជ្ជមានិតលឹមសុជុនគឺជាគ្រូពេទ្យឯកទេសផ្នែកជំងឺតម្ដងនោមហើយបច្ចុប្បន្ននេះកំពុងតែធ្វើការមិនសិក្សានៅឯមន្ទីរពេទ្យ8 Bissonie ទីក្រុងប៉ារីអរគុណយ៉ាង